ប្រទេសសក្តានុពលផ្នែកកងទ័ពនៅតំបន់អាស៊ីប៉ាស៊ីហ្វិកកំពុងតែសម្លឹងចង់ចូលជាសមាជិកអង្គការ NATO ឬក៏ Houthi ណាជាដៃគូអាចិនត្រីរបស់អង្គការយោធាតំបន់អឺរ៉ុបមួយនេះនៅគណៈដែលហ្វាំងឡង់និងស៊ុយអែតកំពុងតែរົບច្រក់ចូលអង្គការយោធា NATO នេះគឺชัดชัดបំផុតមូលហេតុប្រទេសទាំងនេះចង់ជាសមាជិកអង្គការ NATO គឺព្រោះតែយល់ឃើញអំពីអនុត្តរភាព យុធានីយមរបស់ប្រទីរុស្ស៊ីក្នុងការដឹកនាំរបស់បារះកងកាយផ្លាណីမီពូទីនដែលលើកតបឈ្លានពានប្រទេសអ៊ុយក្រែនបង្កឲ្យសង្គ្រាមយ៉ាងវិនិសកម្មមកដល់ពីទីភ្នាក់ងារសារព័ត៌មានបានច្បាស់ថារដ្ឋមន្ត្រីការបរទេសហ្វាំងឡង់លោកបេកាហាវិស្តូនិយាយថារដ្ឋាភិបាលហ្វាំងឡង់នឹងឲ្យសភាអនុម័តនូវសំណើរបស់ខ្លួនដើម្បីចូលជាសមាជិកអង្គការ NATO គ <coughs> ឺន <coughs> ៅបយកណ្ណាខៃមេសានេះនៅក្នុងបັດសភាជាមួយនឹងទីប្រឹក្សាព័ត៌មានលោកピကာ Havisto បានអដងថាຟັງឡង់ចាំបាច់ត្រូវត្រៀមខ្លួនទប់ទល់ការសងសឹកណាមួយពីសំណាក់ប្រទីរុស៊ីនៅថ្ងៃណាមួយបើដូច្នេះຟັງឡង់ត្រូវតែរុកសម្ពន្ធភាពយូទៀដើម្បីការការពារអធិបតេយ្យរបស់ខ្លួនគឺត្រូវតែក្លាយជាសមាជិករបស់អង្គការយូទិនាໂຕ លោកបានបន្ថែមថាចម្បាច់ត្រូវធ្វើការសម្រេចចិត្តឲ្យបានឆាប់រហ័សលើវិស័យការពាជិររបស់ហ្វាំងឡង់គឺទពិត្រត្រូវពិចារណានិងចូលរួមអនុម័តតាមសំណើរបស់រដ្ឋាភិបាលឲ្យហ្វាំងឡង់ក្លាយជាសមាជិកទី31របស់អង្គការយូទិនាណាតូគឺទុបតុលអតិពលនីការសង្ស្័កឬក៏ជ្រៀតជ្រែកឬក៏ឆ្លាតវៃពីសំណើ มาអំណាចนําមួយនៅក្នុងត្បាន់ដែលតំណងមើលទៅលោកសម្ដៅទៅលើប្រទេសរុស្ស៊ីដែលលើកតបឆ្លៀនពីប្រទេសអ៊ុយក្រែនដល់សហហរដ្ឋនេះកាលពីសប្ដាហ៍មុននេះនាយករដ្ឋមន្ត្រីហ្វាំងឡង់លោកស្រីសាណាម៉ារិនបាននិយាយនៅក្នុងកិច្ចប្រជុំជាមួយនឹងក្រុមគណៈបក ចម្រោះរដ្ឋាភិបាលអំពីការរៃសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែនដែលបង្កឡើងដោយប្រទេសរុស្ស៊ីលើកតបឆ្លៀនពីប្រទេសមួយនេះក្រុមហេតផាល់នៃការការបៀតសន្ធុករបស់រុស្ស៊ីបៃជាឆ្លៀនពីប្រទេសដតៃទៅវិញនាយករដ្ឋមន្ត្រីហ្វាងឡងរូនេះបានបញ្ជាក់ថាការคลាយខ្លួនជាសមាជិកអង្គការ NATO ក្នុងដំណាក់ការនេះគឺចាំបាច់បំផុតព្រោះថាវាជាសញ្ញាប្រាប់ទៅរុស្ស៊ីថាប្រទេសអព្យាក្រឹតមួយ មិនអាចឆ្លៃជាប្រទេសអព្យាក្រឹតបន្តទៀតទេបើរងការគំរាមកំហែងពីប្រទេសដែលមានសក្តានុពលផ្នែកយោធាទៅហើយនោះជាមួយគ្នានេះប្រទេសស្វីសឯណោះវិញក៏ត្រូវបានបង្ខំឲ្យដងថានឹងរត់តាមប្រទេសហ្វាំងឡង់ពីក្រោយដើម្បីចូលជាសមាជិករបស់អង្គការ NATO ផងដែរ រដ្ឋម្នំនៃប្រទេសស៊ុយអែតបានអះអាងថាស៊ុយអែតកំពុងតែសម្លឹងទៅរកសមាជិកទី32នៃអង្គការយោធា NATO ជាមួយនឹងប្រទេសហ្វាំងឡង់ផងដែរព្រោះស៊ុយអែតមើលឃើញអំពីភាពផៃស្រួយនិងគ្រោះថ្នាក់របស់ស៊ុយអែតនៅពេលដែលប្រទេសមហាអំណាចមួយចូលឈ្លានពានប្រទេសជិតខាងយ៉ាងងងឹតបំផុតនេះទាំងស៊ុយអែតនិងហ្វាំងឡង់សក្តៃជាប្រទេសដែលជាប់នឹងព្រំដែន នៃប្រទេសរុស្ស៊ីប្រទេសទាំងពីរនេះបានតាំងខ្លួនឯងជាប្រទេសអាជាក្រឹតជាច្រើនទូសុវັດមកហើយក្រោយពីសង្គ្រាមលោកលើកទី2មកនោះប៉ុន្តែប្រទេសពីរនេះមានរដ្ឋធម្មនុញ្ញរបស់ខ្លួនបើកចំហឲ្យស្នើសុំអន្តរាគមកងទ័ពពីសម្ណាក់ប្រទេសណាក៏ដោយឲ្យទៅហ៊ានឬក៏ស្ម័គ្រចិត្តជួយ fscanflang និងសួយឯតបើប្រទេសពីរនេះធ្លាក់ក្នុងសង្គ្រាមឆ្លៀនពៀនពីប្រទេសណាមួយក៏ដោយនៅក្នុងតំបន់ ប៉ុន្តែបែបនេះក្តីនៅពេលដែលសញ្ញាផ្ដាល់យ៉ាងអាក្រក់ពីរដ្ឋាភិបាលក្រមប៊ូស្គូនៃគំរូការដឹកនាំរបស់ប្រធានាធិបតីពូទីនគឺចាំបាច់ធ្វើឲ្យប្រទេសអបជាក្រឹតពីរនេះដែលមានព្រមដែនជាប់នឹងរុស្ស៊ីនេះគឺស្វែងរកសម្ព័ន្ធភាពដៃគូយុធាជាមួយនឹងអង្គការមហាអំណាចដ៏ធំនៅអឺរ៉ុបគឺអង្គការ NATO សម្រាប់អគ្គលិខិតការអង្គការ NATO ច ேன் ស្តូស្តេមប៊ឺបានបញ្ជាក់ថាសមាជិក NATO ស្វាកម្មជិនីចគឺសមាជិកថ្មីណាដែលមានសក្តានុពលនិងលក្ខណៈសម្បត្តិគ្រប់គ្រាន់ដើម្បីចូលជាសមាជិករបស់អង្គការ NATO ហើយថាកលតិសៈនេះអង្គការ NATO សម្រេចយកប្រតិភ័ងហ្វាងឡងនុស៊ុយអៃគឺมันមានបញ្ហានុទី ចំណុចនេះមានការអង្កេតឃើញមួយទៀតគឺប្រទេសនៅក្នុងតំបន់ Indo-Pacific ដែលមានកូរ៉េខាងត្បូងជប៉ុន紐ហ្សេឡង់អូស្ត្រាលីកំពុងតែសម្លឹងទៅរកសមាជិកអង្គការ NATO ផងដែរប៉ុន្តែយ៉ាងហោចណាស់ប្រទេសទាំងនេះបើមិនខ្លាយជាសមាជិករបស់អង្គការ NATO នោះទេគឺគ្រាន់តែខ្លាយជាដៃគូសកម្មនិងអាចិនត្រ័យរបស់អង្គការយោធា NATO គឺគ្រប់គ្រាន់ទៅហើយ ការ២ខែកង្កាទី5មេសាតំណាងអាចិនត្រៃរបស់សហរដ្ឋអាមេរិកប្រចាំអង្គការអាតឡង់ទិកខាំងជើងឬអង្គការ NATO នោះឯកការទូតជូលៀនស្មីតបានថ្លែងនៅក្នុងសនសុទ្ធសាព័រមានមួយនៅទីក្រុង Brussels ទីបញ្ជាការកណ្ដាលរបស់អង្គការ NATO ដោយបានបង្ហើបយ៉ាងថាទវារបស់អង្គការ NATO កំពុងតែបាក់ជំហរដល់ប្រទេសទាំងឡាយណាដែលចង់ខ្លាចជាដៃគូនិងជាសមាជិកអាចិនតិតរៃរបស់អង្គការ NATO គឺចាប់ពីពេលនេះតទៅហើយដល់ថ្ងៃនេះនេះហើយបានទីការទាញឲ្យមានការវិភាគទៅលើប្រទេសសក្តានុពលផ្នែកយោធានៅតំបន់ Indo-Pacific គឺប្រទេសជប៉ុនកូរ៉េខាងត្បូងញូហ្សេឡង់និងអូស្ត្រាលីដែលថានឹងចាត់តំណាងរបស់ពួកគេមកចូលរួមិច្ចប្រជុំកម្ពុជារបស់អង្គការ NATO ដែលធ្វើឡើងនៅទីក្រុងマドリード នៅប្រទេសអេស្ប៉ាញនៅចំខែកមិថុនាឆ្នាំ2022នេះហើយពេលនោះនឹងពិនិត្យអំពីលក្ខណៈសម្បត្តិរបស់ប្រទេសដែលសមជាដៃគូរបស់អង្គការ NATO ចំនួន4ប្រទេសនេះគឺជប៉ុនកូរ៉េខាងត្បូងញូសីឡេននិងអូស្ត្រាលីលោកសេរីអាការតូចារ៉តអាមេរិកប្រចាំនៅអង្គការ NATO ជូលិនស្មីតបានបញ្ជាក់ទីថាការពង្រឹងសម្ព័ន្ធភាពសម្រាប់អង្គការ NATO គ្មានចោតជាបញ្ហានុគទេនៅពេលនេះ បន្ទាយលោកស្រីថ្លែងដោយប្រងប្រយ័តបំផុតចំពោះប្រតិទ្យអ៊ុយក្រែនដែលបានដាក់ស្នើសុំជាសមាជិកអង្គការ NATO រហូតដល់មានភាពជំរងចម្រាស់ជាមួយនៅប្រទេសរុស្ស៊ីហើយធ្វើឲ្យមានសង្គ្រាមមកដល់ពេលនេះលោកស្រីថាក្រៅពីអ៊ុយក្រែនគឺមានបញ្ហាអ្វីទាំងអស់បច្ចុប្បន្នអង្គការ NATO នេះទ្វីបអឺរ៉ុបនេះមាន30ប្រទេសគឺមាន Belgi, Canada, Denmark, Barrang, Iceland, Italy លុចសំបូរ,ហូឡង់,ណอร์វេ,ប៉ូទុគ្គា,ចក្រភពអង់គ្លេស,សាររដ្ឋអាមេរិក,ក្រិច,ទូគី,អាឡឺម៉ង់,អេស្ប៉ាញ,សាធរណរដ្ឋឆែក,ហុងគ្រី,ប៉ូឡូញ,ប៊ុលហ្ការី,អេស្តូនី,ឡាតវី,លីទុយានី,រូម៉ានី,ស្លូវ៉ាគី,ស្លូវេនី,អាល់បាណី,ក្រូអាត,ម៉ុងតេណេក្រូនិងម៉ាសេដូណាចំណែកឯប្រទេសកូឡុំប៊ីឥឡូវនេះបានខ្លាចជា ដៃគូសកម្មរបស់អង្គការ NATO ទៅហើយកូឡอมប៊ីជាប្រទេសមួយនៃទ្វីបអាមេរិកខាងត្បូងសរុបទៅប្រទេសដែលកំពុងប៉ុនប៉ងខ្លាំងជាសមាជិកអង្គការ NATO នោះគឺស្ដែងឲ្យឃើញពីប្រទេសទាំងអស់នេះភ័យខ្លាចអំពីការដែលមហាអំណាចណាមួយជាពិសេសគឺប្រទេសរុស្ស៊ីលើកតបឈ្លានពានអ៊ុយក្រែនគឺក្នុងរូបភាពអាក្រប់បំផុតចំណែកឯជប៉ុនកូរ៉េខាងត្បូងអូស្ត្រាលី New Zealand ជាដើមដែលចង់ខ្លាចជាសមាជិកអង្គការ NATO ឬក៏ខ្លាចជាដៃគូសកម្មរបស់អង្គការ NATO ប្រហែលជាប្រទេសទាំងអស់នេះចង់បានអង្គការយុទ្ធាធិបតេយ្យដល់ខាងមួយនេះដើម្បីទប់ទល់អនុតរភាពទាំងចិននិងរុស្ស៊ីយ៉ាងនេះក្តីគេក៏សម្លឹងមើលប្រតិឥណ្ឌាផងដែរហេតុអីបានជាឥណ្ឌា singap singat ka pat andia khlai che angka yuthiya chatupheaki chmuon nang saharat amrik te khai chmuon nang pratey japan nang australia angka yuthiya chatupheaki ni hai dae che kamlang thom 4 pratey knong tambon indo pacific tup tol nang atipol tieng rusi phong nang tieng chen phong